ការគោរពរបស់អ្នកដទៃនិងការធ្វើឲ្យភ័យខ្លាចកាលពីយូរលង់ណាស់មកហើយមានស្ដេចមួយអង្គដែលមានអំណាចខ្លាំងក្លាស្ដេចមួយអង្គនោះសាហាវខុសខើខ្លាំងណាស់ហើយប្រជាជនទូទាំងនគរខ្លាចព្រះអង្គបំផុតព្រះរាជាទ្រង់ចិញ្ចឹមសត្វឆ្កែមួយក្បាលសត្វឆ្កែនោះជាសត្វដែលទ្រង់សពប្រទេសខ្លាំងបំផុតជាអកុសលណាស់ប្រឹកមួយឆ្កែមួយក្បាលនោះក៏បានស្លាប់ដោយសារតែសក្តីស្រឡាញ់និងអាណិតចំពោះឆ្កែនោះព្រះអង្គក៏បានចាត់ចែងឲ្យមានការរៀបចំការធ្វើពិធីបុណ្យយ៉ាងឧឡារិកនៅក្នុងទីក្រុងនៅពេលនោះប្រជាជនស្ទើរតែទាំងមួយនគរបានធ្វើដំណើរចូលរួមពិធីបុណ្យសពរបស់ឆ្កែព្រះរាជាព្រះរាជាទ្រង់មានព្រះទ័យរីករាយជាខ្លាំងដែលឃើញវត្តមានដ៏ច្រើនរបស់ប្រជាជននៅក្នុងពិធីបុណ្យហើយទ្រង់គិតថាយើងជាស្ដេចដ៏អស្ចារ្យនិងមានប្រជាប្រិយភាពជាងគេព្រោះមានប្រជាជនស្រឡាញ់រាប់អានជាច្រើនបំផុតពេលលាកន្លងផុតទៅមិនយូរប៉ុន្មានស្ដេចអង្គនោះក៏បានសោយទីមង្គលប៉ុន្តែនៅក្នុងពិធីសពរបស់ទ្រង់ពុំមាននរណាម្នាក់មកចូលរួមកាន់ទុក្ខឡើយតម្លៃអប់រំការគោរពគឺជាអ្វីដែលយើងទទួលបានដោយគ្មានការបង្ខិតបង្ខំអ្វីឡើយនៅពេលយើងគោរពគេនឹងផ្ដល់ការគោរពចំពោះយើងវិញវាដូចជាការដោះដូរមួយដ៏សមរម្យបំផុតតែយើងជាបុគ្គលដែលគេគោរពឬជាបុគ្គលដែលគេភ័យខ្លាច